បាទសូមគោរពនឹងអនុញ្ញាតជម្រាបសួរបាទពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទខណៈពេលដែលខ្ញុំលើកយកអត្ថបទព័ត៌មានបាទថ្មីមួយបាទមកជម្រាបជូនដែលមានចំណងជើងថាធ្វើល្អបានអាក្រក់ព្រឹកមិញបរមម្នាក់ប្រមាថជីវិតឯកឧត្តមគួរចម្រើនត្រូវបានលោកជំទាវឧធីតាពៅឆ្លើយតបទៅវិញយ៉ាងចុកឈាមបាទមុនចូលទស្សនានឹងតាមដាននៅព័ត៌មានបាទសូមប្រិមិត្តពុកម៉ែបងប្អូនទាំងអស់កុំភ្លេចជួយ Like Subscribe និង Share និងសញ្ញារូបបណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃបាទខេត្តព្រះសីហនុនាវាទេសចរលំដាប់អន្តរជាតិមួយគ្រឿងរបស់សហរដ្ឋអាមេរិកឈ្មោះ MS Vestdam កំពុងរំកិលខ្លួនចូលមកចតនៅកំពង់ផែខេត្តព្រះសីហនុក្រោមការអនុញ្ញាតពីប្រមុខរដ្ឋាភិបាលកម្ពុជាក្រោយពីប្រទេសនឹងកោះសរុបចំនួន6បដិសេនមិនឲ្យនាវាដ៏ធំមួយនេះចូលចតដោយសារតែភ័យខ្លាចអ្នកដំណើរមានផ្ទុកមេរោគកូវីដ-19ថ្មីយ៉ាងណាមិញនៅព្រឹកថ្ងៃទី13ខែកុម្ភៈឆ្នាំ2020នេះគណៈកម្មការប្រតិភូកម្ពុជាបានដឹកនាំមន្ត្រីពាក់ព័ន្ធដោយរងចាំនៅលើកំពង់ផែដើម្បីស្វាគមន៍ភ្ញៀវទេសចរលើកប៉ាល់តែកម្ពុជាបានអនុញ្ញាតឲ្យចូលចតនេះហើយក្នុងចំណោមពួកគេមាន20នាក់រកឃើញថាមានអាការៈក្តៅមិនទាន់បញ្ជាក់ថាមានផ្ទុកមេរោគឬយ៉ាងណានោះឡើយទេគណៈប្រតិភូកម្ពុជានោះរួមមានលោកស្រុនចន្ទថុលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនលោកម៉មប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលលោកថងខុនរដ្ឋមន្ត្រីក្រសួងទេសចរនិងលោកគួយចម្រើនអភិបាលខេត្តព្រះសីហនុជាមួយនេះគ្នានេះផងដែរនៅក្នុងការផ្សាយផ្ទាល់របស់សារព័ត៌មានព្រះញូដែលបានធ្វើបັດសម្ភាសជាមួយនឹងលោកអភិបាលខេត្តព្រះសីហនុឯកឧត្តមគួយចម្រើននៅកាលពីព្រឹកមិញនោះគេបានសង្កេតឃើញថាមានករណី Facebook មួយដែលមានឈ្មោះថាអេងវិរៈបានធ្វើការ comment ទៅកាន់លោកគួយចម្រើនថាជូនពរឲ្យឯកឧត្តមឆ្លងវីរុសកូវីដ-19ឆាប់ៗបន្ទាប់ពីបានឃើញការប្រមាថឲ្យជីវិតបែបនេះស្រាប់តែភរិយារបស់លោកឯកឧត្តមគួយចម្រើនគឺលោកជំទាវឧត្តាពៅបានធ្វើការឆ្លើយតបភ្លាមៗយ៉ាងដូចនេះថាអរគុណហើយដែលលោកឯងមានគំនិតឈ្នាននេះខុសរឿងបានជូនពរប្តីខ្ញុំឲ្យឆ្លងកូវីដ-សូមអញ្ជើញលោកឯងរស់ឲ្យបានសុខស្រួលម្នាក់ឯងចោះណាលោកឯងប្រមាថជីវិតមនុស្សជាតិយកសុខទុក្ខមនុស្សជាតិមកលេងសើចបាទបន្ទាប់ពីបាទឯកឧត្តមគួយចម្រើនបានទទួលភ្ញៀវស្វាគមន៍ចំពោះកប៉ាល់ដែលបានចតនៅក្នុងប្រទេសនោះបាទមានបរមម្នាក់បានជូនពរឯកឧត្តមបាទឲ្យឆ្លងជំងឺកូវីដ-19ឆាប់បាទបន្ទាប់នោះឯប្រពន្ធរបស់លោកគួយចម្រើនបានឆ្លើយតបទៅវិញយ៉ាងដូចយ៉ាងមាននៃយ៉ាងចុកឈាមជាទីបំផុតបាទបាទសូមថ្លែងអំណរគុណប្រិមត្តដែលបានតាមដាននៅព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា។